ឈាមស្រែកស្បែកហៅគេចមិនផុតពីគុកដដែលចានេះគឺជាអំពើដែលយើងធ្វើបើយើងធ្វើខុសគង់តែគេរកឃើញវិញនឹងលាតត្រដាងដើម្បីបញ្ជូនចូលទៅខាងច្បាប់ដើម្បីគេដោះស្រាយចាកាលពីដើមខែសីហាមានករណីអំពើឃាតកម្មក្រុមទុកមួយបង្កដោយបុរស2នាក់បើកឡានធ្វើសកម្មភាពទៅលើជនរងគ្រោះអ្នកបើកឡានលក់តកកបានសម្រេចនៅក្នុងស្រុកបាណន់យោងតាមរបាយការណ៍របស់ក្រមអន្តរាគមន៍បង្កបង្ក្រាបនឹងស្នងនៃស្នងការនគរបាលខេត្តបាត់ដំបងដោយមានការដាក់បទបញ្ជាយ៉ាងម៉ត់ចត់ពីឧត្តមសេនីយ៍តូអ៊ុចសុខុនស្នងការនគរបាលខេត្តបាត់ដំបងក៏ដូចជាលោកឧត្តមសេនីយ៍ត្រីចេតវណ្ណីស្នងការរងនគរបាលទទួលបន្ទុកផ្នែកប្រមតនទៅលើករណីឃាតកម្មគិតទុកជាមុនដោយបាញ់សម្លាប់បរិសអ្នកបើកឡានលក់តកម្នាក់កាលពីថ្ងៃទី5ខែសីហាឆ្នាំ2018នៅត្រង់ចំណុចវាលអន្លង់សឃុំតាក្រៀមស្រុកបាណន់ខេត្តបាត់ដំបងកំឡាំងនគរបាលជំនាញខេត្តបាត់ដំបងបានដាក់ការស៊ើបអង្កេតនិងស្រាវជ្រាវយ៉ាងយកចិត្តទុកដាក់លុះដល់ថ្ងៃទី16ខែសីហាឆ្នាំ2018កំឡាំងនគរបាលស្រុកអូជ្រៅខេត្តស្រះកែវប្រទេសថៃបានសហការជាមួយកម្លាំងចម្រុះខេត្តចន្ទបុរីប្រទេសថៃចុះប្រតិបត្តិការឃាត់ខ្លួនជនសង្ស័យចំនួន2នាក់ដែលទី1មានឈ្មោះថាប៊ុនពន្លកភេទប្រុសអាយុ22ឆ្នាំនិងទី2ឈ្មោះហ៊ួនវាសនាភេទប្រុសអាយុ23ឆ្នាំជនសង្ស័យបានសារភាពនៅចំពោះមុខសមត្ថកិច្ចថាកាលពីថ្ងៃទី5ខែសីហាឆ្នាំ2018រូបគេបានបបួលឈ្មោះហ៊ួនវាសនាដែលត្រូវជាបងជីដូនមួយពីភ្នំពេញមកបាត់ដំបងដើម្បីសម្លាប់ជនរងគ្រោះដោយឲ្យឈ្មោះហ៊ួនវាសនាជាអ្នកបើករថយន្តលុះមកដល់ចំណុចកើតហេតុពេលយប់រូបគេក៏បានឲ្យឈ្មោះហ៊ួនវាសនាឈប់ឡានចាំមើលឡានជន់រងគ្រោះមកមួយសន្ទុះក្រោយមកក៏បានឃើញឡានជន់រងគ្រោះមកដល់ពេលនោះឈ្មោះហ៊ួនវាសនាក៏បានបើកឡានទៅក្បែរឡានរបស់ជន់រងគ្រោះហើយក៏បានស្រែកឲ្យឡានជន់រងគ្រោះឈប់ពេលនោះជន់រងគ្រោះក៏បានចុះពីលើឡានដើរទៅសួរនាំហើយពេលនោះផងដែររូបគេក៏បានស្រែកសួរជន់រងគ្រោះថាបើកឡានបុកគេហើយហេតុអីមិនព្រមដោះស្រាយពេលនោះជនរងគ្រោះបានបដិសេធថាមិនបានបុកទេហើយក៏ប្រកែកគ្នាបន្តមករូបគេក៏បានដកកំភ្លើងបាញ់សម្ដៅជនរងគ្រោះបំណងសម្លាប់ជនរងគ្រោះដោយត្រង់ក្រោយពីខ្លួនបានធ្វើសកម្មភាពបាញ់រួចក៏បានវិលត្រឡប់ទៅភ្នំពេញវិញរហូតដល់កន្លែងស្ងាត់មួយខ្លួនបានបោះកំភ្លើងដែលបានធ្វើសកម្មភាពចោលរួចទៅភ្នំពេញដើម្បីសំងំលាក់ខ្លួនចំណែកជនសង្ស័យឈ្មោះហ៊ួនវាសនាបានឆ្លើយសារភាពថាខ្លួនគាត់ដែលតែជាអ្នកបើកឡានឲ្យគេតែប៉ុណ្ណោះគេហើយក៏បានធ្វើសកម្មភាពអ្វីគេមិនបានធ្វើសកម្មភាពអ្វីនោះឡើយជនសង្ស័យទាំងពីរនាក់ត្រូវក្រុមអន្តរាគមន៍បង្ក្រាបនាំខ្លួនទៅស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងតាមបីប្រកុលខ្លួនទៅការិយាល័យប្រំពន្ធកម្រិតធ្ងន់រៀបចំសំណុំឯកសារនិងដាក់ការស្រាវជ្រាវស៊ើបអង្កេតវគ្គទី2ពីបញ្ហាកំភ្លើងដែលប្រើក្នុងការបាញ់បោះធ្វើសកម្មភាពសម្លាប់បានសម្រេចកាលពីថ្ងៃទី5ខែសីហាឆ្នាំ2018កន្លងមកនឹងចាត់ការតាមនីតិវិធីចានេះហើយគឺជាអំពើដែលយើងបានធ្វើដោយសារតែយើងកាន់ព្រះពុទ្ធសាសនាចាយើងធ្វើអ្វីដែលខុសយើងធ្វើអ្វីយើងនឹងទទួលបានដូចហើយអញ្ចឹងយើងគួរតែធ្វើអ្វីដែលល្អកុំប្រព្រឹត្តនៅអំពើខុសឆ្គងហើយមានរឿងអីយើងអាចដោះស្រាយនិងទៅជែកគ្នាបានយើងមិនធ្វើរហូតដល់ករណីសម្លាប់អញ្ចឹងទេករណីនេះគឺមានថាមនុស្សនោះវាមើលអត់ចេះគិត
tha ta mà lưu mà nẹ tiết kê dạng mà cho bà sân chìa nẹ đại trời rôn cổ rôn nụ trời chỉ khuôn ai bên ta dương kịch dạng mà chà chân đi hay cứ chìa ổng bơ khô muối đại dương kịch tay bà giỏi tốt luôn ọt kịch bì khang chợ bập khang ấy tha ta bê đại dương vơ tới nàng miên phò bạc bò là vậy khác mà nó luôn dương bình chà chân xôn mà vừa vậy cái đó xong kịch ở bàn về chuyện ấy tha ta ở bờ đại dương vừa nâng vía sọp cho bắp vía tre nâng ở vậy đại đại dương tre cua vừa ở chà